បាទប្រាប់ថា9ដុល្លារ .9 អាចញ៉ាំប៊ូហ្វេបែបចិនប្រណិតបែបនេះអ្នកទាំងគ្នាជឿថាវាសំខាន់ហ្នឹងណានៅទីនេះអ្នកទាំងគ្នាអាចមកញ៉ាំលក្ខណៈធម្មតាក៏បានឬក៏ចង់ញ៉ាំជាលក្ខណៈប៊ូហ្វេក៏បានដែរដែលគាត់កំពុងតែហៀបនេះគឺជាឈុតប៊ូហ្វេហើយបើបានញ៉ាំពីទឹកស៊ុបវិញអ្នកទាំងគ្នាអាចញ៉ាំឆ្នាំងផ្សេងគ្នាបានដោយដូចដែលឃើញនៅក្នុងរូបភាពហ្នឹងអញ្ចឹងនេះគឺជាឆ្នាំងទឹកស៊ុបដែលគេដាក់ឲ្យមួយម្នាក់មួយម្នាក់នៅក្នុងមុខតែម្ដងណា ហើយថ្ងៃនេះផងដែរខ្ញុំមកថតបញ្ហាដល់ដល់គ្នាបានដឹងពីប៊ូឈុតប៊ូហ្វេរបស់គាត់ហើយនឹងអឺ Soup ដែលហាយញ៉ាំបែបស្រាប់ស្រាប់មិនមែនជាប៊ូហ្វេណា អញ្ចឹងមានន័យថាថ្ងៃនេះហ្នឹងគឺខ្ញុំញ៉ាំដប៊លហ្មងអ្នកទាំងគ្នាមកញ៉ាំប៊ូហ្វេផងញ៉ាំស៊ុបបែបនេះផងស៊ុបដែលជាឈុតហៅស្រាប់ស្រាប់ហ្នឹងណាហើយអីដែលប្លែកហ្នឹងណាអ្នកទាំងគ្នាគាត់មានពងមន់ឆ្មូលទៀតណាហើយអីដែលអ្នកទាំងគ្នាកំពុងតែឃើញហ្នឹងគឺជាពងមន់ឆ្មូលហើយហាងដែលខ្ញុំកំពុងតែនាំអ្នកទាំងគ្នាមកថ្ងៃនេះគឺមានឈ្មោះថាសានថៅដែលទីតាំងប្រកបហ្នឹងគឺនៅទល់មុខសាលាលឹមកុកវិញយើងហ្នឹងឯងបាទនិយាយទៅគឺហាងគាត់នៅលើផ្លូវកម្ពុជាក្រៅ សាច់ថ្មីថ្មីបែបនេះឲ្យសាច់របស់គាត់ទៅធានាឲ្យហ្មងទាំងឆ្ងាញ់ថ្មីស្រស់ហើយអនាម័យទៀតពោលដូចតែគាត់ដាក់សិតទៅទូកញ្ចក់បែបហ្នឹងអញ្ចឹងណាអញ្ចឹងនិយាយពីរឿងអនាម័យហ្នឹងគឺលេខមួយហីហើយហើយខាវពីសាច់ហ្នឹងណាអ្នកនរខ្ញុំសប្រាយខ្លាំងមែនតើនៅពេលដែលឃើញសារគេនេះអ្នកនរដល់គេឡើងខ្ជូតខ្ជូតហ្មងណាខាងឡើយសូមអានខាត់ពេលយូរចូលមើលវីដេអូរបស់យើងតែម្ដងអ្នកនរឥឡូវនេះខ្ញុំបានហៅសុបរបស់គាត់ហើយនឹងសាច់របស់គាត់មួយចំនួន ដែរអ្នកទាំងគ្នាអាចកំងហៅសាច់បាយមិនមែនជាប៊ូហ្វេទេតបងគេនេះប៉ុន្តែបន្តិចទៀតខ្ញុំនឹងបង្ហាញអ្នកទាំងគ្នាអំពីប៊ូហ្វេរបស់គាត់នៅតាមខោអញ្ចឹងណាហើយឥឡូវនេះឃើញថាខ្ញុំហៅត្រៀបត្រាពេញតបតាមម្ដងព្រោះដោយសារតែអឺចាំងភ្លុកនៅរសជាតិសាច់របស់គាត់មហោរបស់គាត់នឹងអ្ហ៎ដល់អញ្ចឹងទៅក៏ហៅមកច្រានមុខទៅឥឡូវមុននឹងយើងញ៉ាំយើងលាយទឹកចលុះសិនអ្នកទាំងគ្នាដែរនេះគឺខ្ញុំឲ្យខាងគាត់ជួយលាយឲ្យព្រោះជាក់ស្ដែងទៅគឺខ្ញុំអត់សូវប៉ុនលាយទឹកចល គឺទៅថាលាយខ្លួនឯងនឹងលាយស្រួលស្រួលគឺញ៉ាំអត់ឆ្ងាញ់ចឹងតែម្ដងអញ្ចឹងគឺថាប៉ឹងខាងបុគ្គលិកគាត់ជួយលាយឲ្យអញ្ចឹងណានិយាយទៅដល់ដល់វគ្គញ៉ាំគឺនិយាយទៅដល់ជាប់គ្នាហ្មងប៉ុន្តែឃើញតែទឹកជលក់អស់គឺក្លៀនដល់សុបបាត់ហើយឥឡូវបន្ទាប់ពីលាយទឹកជលក់ហើយបកចូលមកសាច់ជាងវិញគឺឆើមុខខ្លាំងមែនទែនដោយដែលអ្នកនរទាំងគ្នាបានឃើញអញ្ចឹងណាហើយខ្ញុំរីកមែនឲ្យអ្នកនរទាំងគ្នាដែលចង់មកញ៉ាំលក្ខណៈគ្នាឆើនឬក៏លក្ខណៈខួសារអីអាចមក សបោសសាច់សបោគ្រឿងខើញ៉ាំទីអ្នកនរគ្នាដូចតែឃើញអញ្ចឹងតែសាច់របស់គាត់គឺសិតតែប្រភេទសាច់ល្អល្អហើយថ្មីថ្មីតែម្ដងហើយគាត់បានប្រាប់ខ្ញុំថាតើត້ອງតឹងទៅនឹងរឿងសាច់ឬក៏ឡានគាត់គឺទៅនីគុណភាពឲ្យតែម្ដងអ្នកនរគ្នាហើយប៉ហាត់វិញគឺគេមានតាំងពីប៉ហាត់ប្រកបហាត់សៃកោអីទៀតហ៎ហើយតែប៉ហាត់សៃកោគាត់គឺគាត់ធ្វើខ្លួនឯងថ្មីថ្មីភ្លាមភ្លាមតែម្ដងហើយនៅលើតុកនោះគឺជាសាច់ទាំងអស់ដែលខ្ញុំបានហៅមកក្នុងថ្ងៃនេះហើយទឹកសុបវិញគឺខ្ញុំហ ពីពូកគោវិញគឺមានច្រើនម៉ូតច្រើនម៉ាកមែនតើហ្មងមានតាំងពីពូកគោសសហើយខ្មៅខ្មៅដូចមុនហ្នឹងក៏មានដែរហើយសកគឺឆានប្រភេទដូចដែលឃើញចឹងគឺលឿនអត់អស់ទេអ្នកនរគ្នាច្រើនមុខខ្លាំងមែនតើដូចដែលឃើញគឺត្រៀបត្រាពេញតុកតែម្ដងហើយបើអ្នកនរគ្នាបានមកកុំលេចហៅនេះប៉ហិតហុំហ្នឹងគឺเบสម៉ងយីមែន ហើយអឺពងវាន់ឈ្មោះនេះក៏ជាបេតស្មែនញូនៅកន្លែងគាត់ដែរគាត់ថាអ្នកណាមមកគាត់ហៅដល់ពុទ្ធេសតែឆ្ងាញ់ហើយផ្លែកដោយពិសេសគឺផ្លែកមែនតើញុំញាំលើកទី1ហ្មងហើយសូមប្តីតព្វមានទីបាត់នេះក៏គាត់មានដែរណាអ្នកទាំងគ្នាគឺថៅជាមួយនឹងសុបចិនតែម្ដងគ្រឿងដែលញុំហៅមកថ្ងៃនេះហ៎ ហើយឥឡូវនេះបន្ទាប់ពីរៀបរាប់ពីអីដែលខ្ញុំបានកម្ងងឲ្យពួកខ្ញុំចាប់ដ้ามដាក់សាច់ដាក់បន្លែដាក់គ្រឿងខើនឹងខ្ញុំបានហៅនឹងចូលទៅក្នុងឆ្នាំងស៊ុបដើម្បីធ្វើការញ៉ាំអញ្ចឹងឯណាអញ្ចឹងយើងចាប់ដ้ามដាក់មកអ្នកទាំងគ្នាពោះគោ100សត្វអីដាក់អស់ហើយនិយាយទៅរៀងចូលចិត្តសាច់ដល់ពេលអញ្ចឹងទៅក្នុងឆ្នាំងអត់សូវឃើញបន្លែទេឃើញតែសាច់លវៀថាមកមកក្រុមចូលចិត្តសាច់ទាំងអស់ឯចឹងឯណាប៉ុន្តែគាត់ថាញ៉ាំស៊ុបបើយើងអត់ដាក់បន្លែសោះក៏អត់កើតដែរពួកដែលស្ថាតែពេលខ្លះទឹកស មានជាតែម្ដងអញ្ចឹងតោះតើយើងដាក់បន្លែខ្លះខ្លះឲ្យមានពណ៌ខៀវពណ៌អីឈឹងណាអ្នកនរគ្នាថាឡើយនេះឃើញថាសុបបានឆ្អិនហើយធ្វើការភ្លក់សិនអ្នកនរគ្នា ហើយឃើញបងស្រីខ្ញុំមុនហ្នឹងកាវិហ្នឹងមិនមែនបច្ចេកច្បាច់គុណអីណាអ្នកនរគ្នាគ្រាន់តែកាវិសាច់ច្លុកក្នុងសູບធម្មតាទេព្រោះដូចសាច់គាត់នេះគឺនៅថ្មីថ្មីស្រស់ស្រស់ដល់ពេលអញ្ចឹងកាវិប្រមាណជុំក៏អត់ដាច់ពីគ្នាដែរហើយនេះអ្នកនរគ្នាសាច់ស្រួយនៅកន្លែងគាត់ហ្នឹងគឺឡើង fresh ហើយឆ្ងាញ់ខ្លាំងមែនតើហ្មងអានេះយើងសោចតិចតិចអញ្ចឹងមកច្លុកជាមួយនឹងទឹកច្លុកដែលគាត់លីឲ្យមុនហ្នឹងមកគឺ រសជាតិពិបាកថ្លែងគឺเบสម៉ងយីមែនខ្ញុំឲ្យមេដៃមកនៅដល់អ្នកគ្នានិយាយទៅថ្ងៃនេះហៀងខែខាលមែនតើតំងតចូលដល់វគ្គប៊ូហ្វេហ្នឹងគឺពួកខ្ញុំញ៉ាំមនេះ lang ចង់ឆ្អែតហើយព្រោះដោយសារតែឆ្ងាញ់ពេកចុះតបងថាញញ៉ាំតន្តីជេដើម្បីសាកភ្លុកប៊ូហ្វេបន្ថែមទៀតអញ្ចឹងណាមែនភ្លុកអីព្រោះដោយសារតែទឹកសុបរសជាតិដូចតែគ្នាទេគាត់ថា ចាំងភ្លុកឲ្យជើញមកជើញបែបនរអ្នកនរគ្នាមើលអញ្ចឹងណានេះគឺជាខួរឈុកអ្នកនរគ្នាខួរឈុកហ្នឹងដាក់ជាមួយស៊ុបអញ្ចឹងជាតិខ្លាំងមែនតើហ្មងតែឡូវហ្នឹងបន្ទាប់ពីហៅឈុតកំងហ ாய் ហ ாய் ទីទៀតខ្ញុំនឹងនាំអ្នកនរគ្នាទៅ experience ក្នុងការញ៉ាំប៊ូហ្វេនៅកន្លែងគាត់ម្ដងពូដោយសារតាប៊ូហ្វេនៅកន្លែងគាត់ហ្នឹងគឺប្លែកហើយតំណងខ្លាំងមែនតើឥឡូវនេះចូលដល់វគ្គប៊ូហ្វេហើយអ្នកនរគ្នាមកឃើញតុកតេហញ្ចឹងពូដោយសារតាគាត់នឹងរៀបឈុតថ្មី អ្នកគ្នាឃើញឆ្នាំងសុបមានជ្រើហ្នឹងឯងមូលហេតុហ្នឹងគឺដោយសារតែនៅទីនេះអ្នកទាំងគ្នាមកញ៉ាំប៊ូហ្វេគឺអាចកំងទឹកសុបផ្សេងផ្សេងគ្នាបានតាមចំនួនទឹកសុបដែលគាត់មានអញ្ចឹងអញ្ចឹងបើអ្នកទាំងគ្នាចូលចិត្តញ៉ាំស៊ីឈွမ်းអាចញ៉ាំស៊ីឈွမ်းបាន friend អ្នកទាំងគ្នាចូលចិត្តញ៉ាំទឹកសុបអីផ្សេងអាចញ៉ាំអាហ្នឹងបានអញ្ចឹងណាហើយមិនបាច់ភ័យថាញ៉ាំចូលគ្នាទេព្រោះដោយសារតែនៅទីនេះគឺគេដាក់ឆ្នាំងទឹកសុបឲលម្នាក់មួយម្នាក់មួយដល់ពេលអញ្ចឹងគឺងាយស្រួលក្នុងការញ៉ាំមែនតើ ចឹងយើងញ៉ាំនៅក្នុងមុខយើងនឹងទៅស្រួលតែម្ដងហើយឥឡូវនេះគាត់កំពុងតែលើកឆាច់តែខ្ញុំបានហៅនៅក្នុងឈុតប៊ូហ្វេមកឲ្យហើយហើយខ្ញុំមកហ៊ានហៅច្រើនទៀតទេព្រោះដោយសារតែមុននឹងគឺញ៉ាំឆ្អែតមួយតងថ្ងៃអញ្ចឹងទៅគឺហៅមកល្មមទេអ្នកនរគ្នា ហើយនេះគាត់លើកមកបតាបតាហើយអ្នកដល់គ្នាហើយទឹកសູບនឹងក៏ពុះដែរចាំតែគាត់លើកមកគ្រប់ពួកខ្ញុំនឹងដាក់សាច់ដាក់បន្លែចូលទៅក្នុងទឹកសູບចឹងណាហើយនេះអ្នកដល់គ្នាគាត់តែឃើញពុះខូចខូចប៉ុណ្្នឹងគាត់ដឹងតែទឹកសູບគេនឹងឆ្ងុយប៉ុណ្ណាដែរហើយឥឡូវនេះបន្លែសាច់ដែរខ្ញុំបានកំងមកហើយហើយអានេះមិនតวนអស់នៅក្នុង set របស់គាត់ទេណាគឺនឹងមានបន្ថែមទៀតប៉ុន្តែខ្ញុំហើយចាស់ចាស់ទេអញ្ចឹងបើសិនជាអ្នកដល់គ្នាអត់ចង់ញ៉ាំលក្ខណៈដូចខ្ញុំមុននឹងទេអាចហៅប៊ូហ្វេបែបនេះបានពួកដែលសាតា កលែងក៏វត្តនឹងដោយដែលខ្ញុំបញ្ជាក់អ្នកដល់គ្នាម្ដងឲ្យម្ដងទៀតអញ្ចឹង អ្នកនរនរនរអ្នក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  អញ្ចឹងបបានថាទូថ្លៃសេវាកម្មល្អហើយមហោបឆ្ងាញ់ទៀតនៅទីនេះអញ្ចឹងបើសិនជាអ្នកទាំងគ្នាអាចដឹងថាទៅណាថ្ងៃ14កុម្ភៈឬក៏ អត់ដឹងថាត្រូវនាំមនុស្សទៅទីឆ្លាញ់ទៅណានៅថ្ងៃ14កុម្ភៈឯងចឹងហ្នឹងណាគឺអាចមកសាកញ៉ាំសុបនៅទីនេះបានព្រោះដោយសារតែនៅទីនេះគឺគេមានលក្ខណៈបន្ទប់ដាច់ដោយឡែកពីគ្នាហើយគឺគេមាន specs នៅខាងខាវទីអញ្ចឹងអ្នកទាំងគ្នាអាញ់គួយនៅក្នុងបន្ទប់ក៏បានឬក៏គួយញ៉ាំនៅខាងខាវក៏បានដែរគ្រាន់តែថាបើសិនជាអ្នកទាំងគ្នាមកក្នុងបន្ទប់លួចត្រាតែអ្នកទាំងគ្នាមកលក្ខណៈគ្នាជឿនអញ្ចឹងណាព្រោះដោយសារតែខាងក្នុងបន្ទប់នេះគឺគេមានតុកប្អីជឿនអញ្ចឹងតើតតែមកគ្រប់ចំនួនគេ អញ្ចឹងតាំងថ្ងៃដីសាតាំងថ្ងៃនេះគឺខ្ញុំមកគ្នាជ្រើដល់អញ្ចឹងទៅគឺខ្ញុំចូលក្នុងបន្ទប់មកទៅសួរលេសតែយើងសួរនិយាយគ្នាសួរអីអញ្ចឹងណាអញ្ចឹងបើសិនជាអ្នកទទួលគ្នាកំពុងតាហោកន្លែងទៅប្រជុំនិយាយគ្នាឬក៏ទៅជួបជុំគ្នាលក្ខណៈគ្នាច្រើនអីអាចទៅកន្លែងគាត់បានហើយនៅពេលដែលទៅកន្លែងគាត់អ្នកទទួលគ្នាអាចញ៉ាំលក្ខណៈជាប៊ូហ្វេក៏បានឬក៏ហៅស្រាប់ស្រាប់ដូចខ្ញុំនៅខាងដើមវីដេអូហ្នឹងក៏បានដែរឬក៏លោកវិថាខ្ជិលហៅរបៀបជាលក្ខណៈមួយមួយអញ្ចឹងណាហៅលក្ខណៈ គេបុフェអីក៏បានដែរលោកហាងីស្រួផងយីទៅហ៎ ហើយណាមួយនឹងប៊ូហ្វេរបស់គាត់គាត់ធូថ្លៃដែរតែ9.9ដុល្លារទេរបៀបថា9.9ដុល្លារនឹងបានលក្ខណៈញ៉ាំឆ្ងាញ់ហើយដម្លៃធូហើយបរិយាកាសស្អាតទៀតអ្នកទាំងគ្នាអ្វីដែលសំខាន់ខ្ញុំនៅតែនិយាយដដដែរសាច់នៅកន្លែងគាត់ទៅគឺឡើង fresh ហើយនេះដោយប្រហັດនឹងអញ្ចឹងអ្នកទាំងគ្នាគាត់ធ្វើថ្មីថ្មីភ្លាមភ្លាមមកហើយនៅពេលតែខំទៅឡើង juicy ខ្លាំងមងបើមកញ៉ាំសុបចិនហើយអត់ផឹកអាទឹកនេះដោយវាអត់តំណងនិយាយទៅខ្ញុំផ្លេចឈ្មោះលហូតគេប្រាប់មួយលានដងហើយនៅតែផ្លេចទៀតតែពេលចង់ហៅទឹកកំហ អរហំងដល់តែហៅខុសឈ្មោះហើយអ្នកនរតែគ្នាអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចហាងដែលខ្ញុំនាំអ្នកនរតែគ្នាមកថ្ងៃនេះគឺមានឈ្មោះថាសានថៅសុបសាច់កោដែលទីតាំងរបស់គាត់នឹងគឺនៅលើផ្លូវកម្ពុជាក្រោមយើងនឹងឯងបាទសិនជិះអ្នកនរតែគ្នាជិះតាមផ្លូវកម្ពុជាក្រោមត្រង់ទៅហូស្តូបណានចេញបន្តិចអញ្ចឹងគឺឃើញហាងរបស់គាត់ឲ្យទល់មុខសាលាលិមកកវិញនឹងតែម្ដងអ្នកនរតែគ្នាហើយចាំ admin ដាក់ក៏កម្ម៉េបលីងអោដូចម្លេះអ្នកនរតែគ្នាសួរហៅអញ្ចឹង